ព្រឹកបាលខ្ញាក់ខ្ញាក្នុងភូមិមួយត្រូវបានគេជឿថាមានអាបខ្មោចឆក់យកជីវិតមនុស្សក្រោយពីមានហេតុភេទកើតឡើងចម្លែកចម្លែងព័រមៀនប្រទេសថៃកាលពីពេលថ្មីថ្មីនេះប្រជាពលរដ្ឋចំនួន 3 ភូមិសរុបមាន 30 ឆក់យកជីវិតមនុស្សដូចនេះតើពួកគាត់បានប្រមូលលុយចំនួន 164 បាតគឺស្មើនឹង 3 ដុល្លារក្នុងមួយគ្រួសារដើម្បីប្រពៃពិធីចាប់អាបទាំងនោះដោយបាននិមន្តគ្រូចាប់ខ្មោចល្បីៗមកពីស្រុងឈៀងយើនខេត្តមហាសាខារួមទាំងនិមន្តព្រះសង្ឃមកពីខេត្តលក្ខិណរួមទាំងកូនសិស្សមកភ័យអ្នកដើម្បីធ្វើពិធីនេះតាមសម្ដីលោកមេភូមិ 8 បានឲ្យដឹងថារឿងដែលបានកើតឡើងដែលមើលមិនឃើញនេះពិតជាគួរឲ្យខ្លាចខ្លាំងណាស់វាបានកើតឡើងតាំងពីថ្ងៃទី 23 ខែតុលារហូតមកដល់បច្ចុប្បន្ននេះដំបងឡើយមានមនុស្ស 2នាក់នៅក្នុងភូមិ 3 និង 8បានស្លាប់នៅក្នុងសប្តាហ៍តែមួយនិងសភាពសាកសពដូចគ្នាគឺមានឈាមហូរតាមមាត់ច្រមុះហើយមិនតែប៉ុណ្ណោះថែមទាំងជនរងគ្រោះក៏ធ្លាក់ឈាមរហូតស្លាប់តែម្ដង ទាំងខណៈដែលរាងកាយរបស់ពួកគេនៅរឹងមាំនៅឡើយក្រៅពីមនុស្សក៏មានសត្វចិញ្ចឹមដូចជាឆ្កែឆ្មាមាន់ទាគោក្របីងាប់ប្រងព្រានដោយមានឈាមហូរតាមមាត់និងច្រមុះងាប់ភ្លាមៗតែម្ដងមេភូមិដដាលបានបន្តថាដោយសារមានអាការៈចម្លែកដូចនេះទៅប្រជាពលរដ្ឋក្នុងភូមិបាននាំគ្នាពិភាក្សាជាមួយព្រឹទ្ធាចារ្យចាស់ចាស់នៅក្នុងភូមិដើម្បីដោះស្រាយ ហើយក៏បានជឿថាមានខ្មោចអាបពិតប្រាកដមែនព្រោះរឿងនេះបានកើតឡើងម្ដងរួចមកហើយកាលពី 50 ឆ្នាំមុនក្រោយមកទៀតទៅប្រជាពលរដ្ឋបាននាំគ្នាធ្វើពិធីចាប់អាបនេះឡើងព្រោះនេះគឺជាដំណោះស្រាយមួយដែលអាចធ្វើឲ្យអ្នកភូមិទាំងនោះសប្បាយចិត្តឡើងវិញ